ខាងក្រោយខ្ញុំនេះគឺជាប្រភេទត្រីក្រុមខាំផុនវៀតណាមបងប្អូនណាចឹងនេះប្រាប់ថាវៀតណាមគឺវៀតណាមផុនថៃគឺប្រាប់ថាផុនថៃចឹងវាមានតែមួយពណ៌ទេគឺពណ៌ទឹកប៊ិចគឺពណ៌ដូចទឹកប៊ិចជើងហ្មងនេះអត់មានខ្លាញ់ខ្លាយទេហើយវាយ៉ាងហាយឡាយក្រហមតិចតិចទេប៉ុន្តែវាជាត្រីវាវាកាត់វាចឹងបងប្អូនណាចាអានេះធូរជាងផុនខាំផុនថៃបងប្អូនណាធូរជាងពាក់កណ្ដាលខ្ញុំបញ្ជាក់តទៅមួយតម្លៃហើយគីឡូវាមាន100ចន្លោះតាពី130 140ទេអត់មានក្រោមហ្នឹងក៏អត់មានលើហ្នឹងដែរមួយខ្នាតចានេះបើជាប្រភេទត្រីដែលខ្ញុំឲ្យគេស្រឡាញ់ដែរទេវាយើងអត់មានវៃអួ direct មកទេណាជាស្រឡាញ់ហើយក៏ខ្ញុំស្រឡាញ់មកបានយ៉ាងតិចតិចគ្រាប់ដែរទេម្ដង100គ្រាប់150គ្រាប់អីអស់ហើយអត់មានបានលើហ្នឹងទេតែបើយើងចង់យកអ៊ូយកដុំមកហ្មងចង់ប្រមាណ1000គ្រាប់ក៏បានដែរតែយើងអត់យកអញ្ចឹងបងប្អូនណាយើងយកប្រភេទយើងរើសណាបងប្អូនអញ្ចឹងបងប្អូនដែល